ថ្នាក់ដឹកនាំនៅក្នុងគណៈចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនឹងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺមិនប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនឹងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺមិនប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនឹងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺមិនប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនឹងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺមិនប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនឹងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺមិនប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហ
ហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្
ភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះជួនថ្នាក់ដឹកនាំនៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋាភិបាលសភាពការយើងទ្រាំទ្រលែងបានហើយដូច្នេះខ្ញុំសម្រេចថានឹងបិទរាជធានីក្នុងរយៈពេល2អាទិត្យបើមិនដូច្នោះទេគឺវារៀលដាលទាំងអស់ហើយมันមានខណ្ឌណាមួយដែលมันនេះទេมันប៉ះពាល់ទេអញ្ចឹងទេគឺខ្ញុំកំពុងឲ្យរៀបចំនឹងសេចក្តីប្រកាសបិទរាជធានីភ្នំពេញនៅយុគនេះតែម្ដងគឺដោយមិនពាក់ព័ន្ធបិទតែរាជធានីភ្នំពេញនិងតែខ្មៅប៉ុន្តែចំពោះកន្លែងណាស្រុកដទៃទៀតរបស់នៅខេត្តកណ្ដាលគឺมันប៉ះពាល់ទេតែតែខ្មៅគឺវាពាក់ព័ន្ធផ្ទាល់ជាមួយនឹងភ្នំពេញអញ្ចឹងទេគឺសូមបានជ្រាបពួកខ្ញុំត្រូវយកការសម្រេចមួយហើយមានការទទួលខុសត្រូវសម្រាប់ការបិទរាជធានីភ្នំពេញនេះ